រិកិរិយានមស្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញយធម៌ទាំងពួងដោយប្រប្រីចំពោះព្រះអង្គហិតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយតាខ្ញុំរៃសូត្រមេរៀនឃើញខ្ញុំឃើញអសខ្ញុំរីសូត្របល័យលោកចាស់អើយៈថញ្ញៈភិក្ខវេភិក្ខុកាយេកាយានុអានបេះាមែនសខ្ញុំីមេអនានេេះះមចែានណាយើងរៀនឡើងដល់មនទស្សសកនាាលឃើញម្លែងនឹងយើងដើរដល់មនសការអីថានេះត្រឹមហ្នឹងដែរនមស្ការកតញ្ញូលោកសួរបងបងតពុឃើញណៈញុំឃើញចាស់ពុណៈចៈបរังភិក្ខវេភិក្ខុអ៊ីមេវេមេវៈអ៊ីមេមេវៈកាយំឧទ្ធំបាទតលាតអីគេលោកចាស់យ៉ាងណាបាលាតតតលាអធោកេសមត្ថកាតចបរិយន្តំបរិយយន្តំគណៈស្អីគេម្ចាស់គណៈអណនាុដាច់ណែគណៈបូរណាបូរណានបការសៈបូរណាណបការៈសៈអសុចេណោចៈបច្ចវេខតិបច្ចវេខតិអដ្ឋិអ៊ីមេស្មឹងកាយេកេសាលោមាអ្នកខាតន្តាតចោមៈមៈមង្គសង្ឃអ្នកហារូអដ្ឋិអដ្ឋិមិញចាំងវៈកੰហតយំយៈកណੰកិលោមៈកੰហិបិហតੰបព្ផសੰអន្តੰអន្តគុណੰឧតរិយំករៃសੰចតបិតੰមហេសេមហੰបពោលោហិតੰសេតោមៈមេតោអសុវេសាលេខខេឡោខេឡោសង្ខានិសង្ឃានិកាលៈសិកាមុតមុតតមុតមុតតតាន្តិមុតតន្តិខ្ញុំឆេញអធិអសូតម្ដងកណាលោកម្ចាស់ដល់កលែងណាបងលោះអសង្ឃាណែឡើងផាស្គូលកលែងលោកចាស់គូអ
យៈថាពេភិកខវេឧបយតោមុខាមូតល័យបុរានេនាវិហេតាសៈធញ្ញសៈសយៈថៃនាងសាល័យនាងវិហៃនាងមុតតានាងសៈមគេៀសានឹងនមុាខងគៀនឹងណានោះចាស់មុគាអឺមុគានាងមេសានាងតិតិលានាងដកអតបនណ្ឌឌុុតនឌុលានាងតមេនាងចក្ខុមាពុរិសោបញ្ញត្តាបញ្ចវេខាយៈអ៊ីមេសាល័យអ៊ីមេវិហ័យអ៊ីមេមុតតាមុគាដងគេណាមចាស់មើលបានតតាអ៊ីមេអ៊ីមេមេសាអ៊ីមេតិលាអ៊ីមេតនឌុលេតេអេវមេវៈខោភិក្ខវេភិក្ខុអ៊ីមេអ៊ីមេមេវៈកាយំឧទាំងបាទតលាអធោកេសមត្ថកាបច្ចបរិយត្តំបុរណានបការសៈអសុចេណោបច្ចវេខតិអន្ធេអិមស្មង្កាយេកកេសាឡើងលើម្ចាស់លោមេនខាតន្តាតៈចោមមង្គសង្ឃអ្នកហារូអធិអធិមៃមច្ចាំងវេកាំងហតយាំងយៈកណាំងកិលោមេកាំងពហកាំងបផាសាំងអន្តាំងអន្តគុណាំងឧតរិយាងករៃសាំងពេតាំងសេហាងពផលលោហេតាំងសេតូមេតូអសុវេសាខេលោសង្ឃានិកាលិសិកាមុតតានទេអ៊ីតេអច្ឆតាំងវេកាយេកាយានបាស័យវិហរតេបហតិវេកាយេកាយានបាស័យវិហរតេអច្ឆតបហតិវេកាយេកាយានបាស័យវិហរតេសមតយៈធម្មានុបាស័យវេកាយៈស្មង្គវិហរតេវិយៈធម្មានុបាស័យវេកាយៈស្មង្គវិហរតេសមុទយៈវិយៈធម្មានុបាស័យវេកាយៈស្មង្គវិហរតេឡើងលើម្ចាស់អត្ថេកាយោតិវេបណាសៈសតិបច្ចុប្បតិតាហន្តិទៀតម្ចាស់ចាំជាយាវៈតិវៈញាណមត្តាយៈបតិសៈតេមត្តាយៈអនិសិតោចៈវិហរតិអ្នកចៈកិញ្ចេលោកេឧបាទនិយៈតេអេវពិភិក្ខវេភិក្ខុកាយេកាយានុបស្សីវិហរតិបដិគោលមនសការៈបពេញណតិតនតិតាំងអបគុណលោកម្ចាស់ញោមលោកការសូត្រប្រែអាចចុចបើកសំឡេងក្របាននេះ115មនាភិក្ខុទាំងឡាយពាក្យខាងមុខនៅមានទៀតភិក្ខុពិចារណាឃើញច្បាស់នៅកាយនេះឯង
ខាងលើតាំងអំពីបាតជើងឡើងទៅខាងក្រោមតាំងអំពីចុងសក់ចុះមកដែលមានស្បែកបិទបាំងជុំវិញពេញដោយវត្ថុមិនស្អាតមានប្រការផ្សេងៗដូច្នេះថាក្នុងកាយនេះមានសក់រោមក្រចកធ្មេញស្បែកសាច់សរសៃឆ្អឹងខួរក្នុងឆ្អឹងតម្រងបះសាវៈបេះដូងថ្លើមវាវក្រពះសួតពោះវៀនធំពោះវៀនតូចអាហារថ្មីអាហារចាស់ប្រមាត់ស្លេះខ្ទុះឈាមញើសខ្លាញ់ខាំទឹកភ្នែកខ្លាញ់រាវទឹកមាត់ទឹកសំបោរទឹករំអិលទឹកមោនមនាលភិក្ខុទាំងឡាយតីដែលមានមាត់ទាំងពីរខាងពេញដោយធញ្ញជាតិមានប្រការផ្សេងផ្សេងធញ្ញជាតិទាំងនោះគឺស្រូវខ្សាយសស្រូវខ្សាយក្រហមឡើងលើលំចាស់ស្រូវខ្សាយសស្រូវខ្សាយក្រហមដល់មកចុះបាត់តាលោកចាស់ស្រូវខ្សាយក្រហមសំដែកបាយសំដែករាជមាសល្ងអង្ករបុរសដែលមានចក្ខុគប្បីស្រាយនៅទីនោះហើយពិនិត្យមើលដូច្នេះថានេះស្រូវខ្សាយសនេះស្រូវខ្សាយក្រហមនេះសំដែកបាយនេះសំដែករាជមាសនេះល្ងនេះអង្ករមានឧបមាដូចបណ្ឌិតមិញមនាលភិក្ខុទាំងឡាយភិក្ខុពិចារណាឃើញច្បាស់នៅកាយនេះឯងខាងលើតាំងអំពីបាតជើងឡើងទៅខាងក្រោមតាំងអំពីចុងសក់ចុះមកដែលមានស្បែកបិទបាំងជុំវិញពេញដោយវត្ថុមិនស្អាតមានប្រការផ្សេងផ្សេងដូច្នេះថាក្នុងកាយនេះមានសក់លោកម្ចាស់រោមក្រចកធ្មេញស្បែកសាច់សរសៃឆ្អឹងខួរក្នុងឆ្អឹងដំរងបស្សាវៈបេះដូងថ្លើមវាវក្រពះសួតពោះវៀនធំពោះវៀនតូចអាហារថ្មីអាហារចាស់ប្រមាត់ស្លេះខ្ទុះឈាមញើសខ្លាញ់ខាំទឹកភ្នែកខ្លាញ់រាវទឹកមាត់ទឹកសំបោរទឹករំអិលទឹកមោតមានឧបមាដូចឆ្នោះឯងភិក្ខុពិចារណាឃើញនៅកាយខាងក្នុងជាប្រក្រតីគ្រប់ឥរិយាបថទាំង4យ៉ាងនេះផងពិចារណាឃើញនៅកាយក្នុងកាយខាងក្រៅជាប្រក្រតីគ្រប់ឥរិយាបថទាំង4ផងពិចារណាឃើញនៅកាយខាងក្នុងនិងខាងក្រៅជាប្រក្រតីគ្រប់ឥរិយាបថទាំង4ផងពិចារណាឃើញនៅធម៌ដែលប្រជុំកើតឡើងក្នុងកាយជាប្រក្រតីគ្រប់ឥរិយាបថទាំង4ផងពិចារណាឃើញនៅធម៌ដែលប្រជុំកើតឡើងក្នុងកាយជាប្រក្រតីគ្រប់ឥរិយាបថទាំង4ផងពិចារណាឃើញនៅធម៌ដែលសូន្យទៅក្នុងកាយជាប្រក្រតីគ្រប់ឥរិយាបថទាំង4ផងពិចារណាឃើញនៅធម៌ដែលប្រជុំកើតទាំងធម៌ដែលសូន្យទៅក្នុងកាយជាប្រក្រតីគ្រប់ឥរិយាបថទាំង4ផងមួយទៀតស្មារតីរបស់ភិក្ខុនោះក៏ផ្ចង់ឡើងចំពោះថាកាយមានមែនគ្រាន់តែជាទីកំណត់ដើម្បីឲ្យចម្រើនប្រាជ្ញាដើម្បីឲ្យចម្រើនស្មារតីប៉ុណ្ណោះភ
ភិក្ខុមានចិត្តមិនអាស្រ័យដោយតណ្ហានិងទិដ្ឋិគ្រប់ឥរិយាបថទាំង4ផងមិនប្រកៀកប្រកាន់អ្វីតិចតួចក្នុងលោកផងមនាលភិក្ខុទាំងឡាយភិក្ខុពិចារណាឃើញនៅកាយក្នុងកាយជាប្រក្រតីគ្រប់ឥរិយាបថទាំង4យ៉ាងនេះឯងចប់បដិពោធមនសិការៈបពៈបាទតទៀតនោះចា៎អរណាស់ណណាាគុណចា៎តោះយើងតនៅក្នុងវិសុទ្ធវៈយើងតទៀតគ្រូពេទ្យរោសផោនឹងឃើញហ្នឹងឃើញចុះយើងពងរៀននេះភាគ2វិសុទ្ធវៈភាគ2មិនយើងរៀនដល់ណាដល់ហ្នឹងឯណាអានេះមិនមែនដូចមិនរៀនដល់ណាអូអានេះចូលដល់សក់ឯហ្នឹងមិនយើងចូលដល់សក់ណោនៅនណៅៅតែលោកចាស់ចាបាទអរនេះពោចង្កមកមុនប្រកបបងឲ្យឲ្យយើងយោគាវចរអ្នកចម្រើននៅកាយកតាសតិចម្រើននៅសមាធិអីគេអោយអីអោយធ្វើទុកក្នុងចិត្តនៅនិមិត្តបានននិមិត្តិមិត្ត3មិត្តអូនិមិត្ត3ហ្នឹងមានអីខ្លះបានដូចជាថតទុកដែរនិមិត្ត3ហ្នឹងមានអីគេមានបក្ខានិមិត្ត1ឧបេក្ខានិមិត្តមានសមាឃធើិញនិយមិត្តឃើញហ្នឹងឃើញឃើញអានិមិត្ត3នេះអានិមិត្ត3ខាងលើក៏មានក៏3ដែរអានិមិត្តលើក៏3ដែរប៉ុន្តែកន្លែងហ្នឹងគឺគេប្រាប់ឲ្យថាមានសមាធិនិមិត្តមែនទេសសមមាាធិធិនិមិត្តណាអតបិហគិហកហនិមិត្តឧបេក្ខានិមិត្តអញ្ចឹងបងប្រាប់ឲ្យកាលណាបើយើងចម្រើនតែសមាធិនិមិត្តធ្វើឲ្យយើងនឹងឯងកើតនៅកោសាច់កោសច្ចៈខ្ជិលយល់អត់នេះបើយើងផ្ដោតទៅរឿងសមាធិសមាធិតែម្យ៉ាងណាផ្ដោតទៅរឿងសមាធិហ្នឹងធ្វើឲ្យយើងនឹងខ្ជិលកោសច្ចៈគ្រប់សង្កត់បើយើងចម្រើនតែបក្កេហនិមិត្តវាធ្វើឲ្យយើងនឹងអញរាយរាយមាយព្រោះយើងប្រឹងប្រែងពេកអាប្រឹងពេកហ្នឹងធ្វើឲ្យរាយមាយអាប្រដាតប្រដោយពេកហ្នឹងធ្វើឲ្យខ្ជិលចឹងបងឲ្យចម្រើនអីឲ្យចម្រើននៅឧបេក្ខានិមិត្តទើបអាចធ្វើឲ្យជាច្បាស់ហើយក៏ត្រូវធ្វើទុកក្នុងចិត្តនៅនិមិត្តទាំង3នេះ
យល់ទេតនេះញ៉ោណាខ្ញុំចាស់តន់ណាអត់តន់យល់សមាធិតនយល់មិនដែរបើយើងប្រឹងតែសមាធិពេកថ្មិចថ្មិចពេកទៅធ្វើខ្ជិលកោសច្ចៈគ្រប់សង្កត់ខ្ជិលរៀនខ្ជិលសូត្រខ្ជិលដឹងខ្ជិលពិចារណាឲ្យទាំងអស់អង្គុយតែថ្មិចអញ្ចឹងណានាំមកកោសច្ចៈដល់ពេលយើងយកតែអាប្រឹងប្រែងពេកនេះអាខំប្រឹងពេកនេះទីពីរនេះបក្កេហនិមិត្តនេះប្រឹងប្រឹងពេកទៅវាធ្វើឲ្យយើងរាយរីមីណាតោះណាបើពេលខានិមិត្តនេះក៏វាអត់អីទេប៉ុន្តែព្រះអង្គឲ្យយើងប្រົບយកនៅនិមិត្តទាំងធ្វើទុកក្នុងចិត្តដោយនិមិត្តទាំង3ទៅល្អយល់អត់តោះណាយល់នឹងມັນន័យថាប្រចាំថ្ងៃរាល់ថ្ងៃហ្នឹងមិនមែនចាំតាអង្គុយចម្រើនទេលោកចាស់បើពេលពាក្យថាចម្រើនកម្មដ្ឋានមិនចាំបាច់ទាំងគុយទេពេលណាក៏ចម្រើនបានកន្លែងណាទីណាក៏ចម្រើនបានគ្រប់ឥរិយាបថទាំង4ឃើញបងឃើញយើងរៀនគ្រប់ឥរិយាបថទាំង4នោះតោះនេះយដែលនិយាយពីអធិចិត្តសោតអោះមែនទេមិនយើងនិយាយពីអីត្រូវយើងនិយាយពីអធិចិត្តសោតហ្នឹងតែព្រះអង្គសម្ដែងត្រូវធ្វើទុកក្នុងចិត្តនូវនិមិត្ត3យ៉ាងនេះអីគេណែនៅអធិចិត្តនិមិត្តណាបើយើងធ្វើនៅតែអធិចិត្តនិមិត្តតែម្យ៉ាងធ្វើឲ្យយើងខ្ជិលច្រអូសនេះកោសច្ចៈខ្ជិលហើយបើយើងប្រកបរឿយរឿយតែនៅក្នុងអីគេនៅក្នុងណាបក្កាហនិមិត្តនេះធ្វើឲ្យយើងរាយរីមីយបងប្រាប់ហើយចង់ឲ្យធ្វើទុកក្នុងចិត្តនៅនិមិត្តទាំង3ដល់សតិភាវនាភាវសោតសោតមួយទៀតឈ្មោះសតិភាវសោតណាសោតនេះថាមនីលវិខោទាំងឡាយពួកប្រកបព្រមដោយធัว6ជាអ្នកគួរដើម្បីធ្វើឲ្យជាច្បាស់នៅសេចក្តីត្រជាក់ចិត្តដល់អត់ដល់ដំធัวណាធัว6ខ្ញុំដល់ណាប្រកបនៅធัว6នឹងហើយធ្វើឲ្យជាច្បាស់នៅសេចក្តីត្រជាក់ចិត្តដល់ដំតើធัว6នឹងបានដល់អីមានអីខ្លះតាមរៀបខោទាំងឡាយក្នុងសាសនានេះចិត្តដែលគួរសង្កត់សង្កិនក្នុងពេលណាក៏សង្កត់សង្កិនក្នុងពេលនោះអុយញោមពេលដែលតោសៈកើតឡើងចាំតង្គុយសិនណាចាំសង្កត់តោសៈអីទេអត់ខឹងញោមញោមរត់តង្គុយសិនតង្គុយចម្រើនដើម្បីរងាប់តោសៈសិនអញ្ចឹងឬក៏រងាប់នៅពេលនោះឯងនៅពេលដែលវាកើតឡើងនោះឯងរងាប់នៅពេលកាត់ឡើងតោះនេះញោមសុខមានរត់ចាំតង្គុយសិនណាបាទពេលណាកំណត់ពេលនឹងឯងអានឹងមួយចិត្តដែលគួផ្គងឡើងក្នុងពេលណាក៏ផ្គងឡើងពេលនោះឯងញោមមិនចាំទេខ្ញុំតង្គុយសិនចាំញោមព្យាយាមខ្ញុំអត់បានអង្គុយយើងបានព្យាយាមបានចម្រើនកម្មដ្ឋាននេះចាំញោមតង្គុយសិនចាំចម្រើនអញ្ចឹងអត់ទេញោមទេទេ
ពេលណាគួរព្យាយាមក៏គួរពេលណាគួរផ្គងឡើងក៏ផ្គងពេលនឹងឯងមិនចាំបាច់ឡៃទៅធ្វើអញ្ចេះធ្វើអញ្ចោះសិនទេទី2ចិត្តដែលគួរធ្វើឲ្យរីករាយក្នុងពេលណាក៏ធ្វើឲ្យរីករាយក្នុងពេលនោះឯងឥឡូវខ្ញុំពងកើតទុកចាំឈប់កើតទុកសិនចាំធ្វើចិត្តឲ្យរីករាយឥឡូវពងកើតទុកឯងខ្ញុំចឹងអត់ទេឬក៏យើងគួរធ្វើឲ្យវារីករាយឲ្យវាកុំឲ្យកើតទុកក្នុងពេលហ្នឹងគួរធ្វើឲ្យរីករាយក៏មកឲ្ពយេលគាហ្នឹងត់ឯងប៉ុណ្ណាពេលហ្នឹងឯងចិត្តដែលគួរធ្វើព្រងើយក្នុងពេលណាក៏ធ្វើឲ្យព្រងើយក្នុងពេលនោះឯងយល់ទេខ្ញុំអូឥឡូវពងសុបាយខ្លាំងកំពុងរីករាយខ្លាំងពងកើតទុកខ្លាំងអត់អាចធ្វើឲ្យអូពេខាបានទេឲ្យព្រងើយបានទេចាំខ្ញុំទៅព្យាយាមសិនក៏អត់ដែរពេលនឹងឯងណាជាអ្នកស្លង់ចុះក្នុងធัวដ៏ថ្លៃថ្លាជាអ្នកមានចិត្តស្លង់ចុះក្នុងធัวដ៏ថ្លៃថ្លាគឺសមាធិហ្នឹងត្រេកអរក្នុងព្រះនិព្វានមនីភិក្ខុទាំងឡាយភិក្ខុប្រកបដោយធัว6យ៉ាងនេះឯងជាអ្នកគួរដើម្បីធ្វើឲ្យជាក់ច្បាស់នៅសេចក្តីត្រជាក់ចិត្តដ៏ដាមតនេះយោយល់ទេអញ្ចឹងអត់ចាំបាច់ពេលណាទេខ្ញុំសុខុមអត់ចាំបាច់ពេលណាកន្លែងណាឥរិយាបថណាអត់ទេដល់មួយទៀតគឺពោឈង្គៈកោសលៈសូត្រភាពឆ្លៀសឆ្លៀសក្នុងពោឈង្គៈបំពេញហើយខ្ញុំពោឈង្គៈពោឈង្គៈនេះមកពីពោធិហើយនឹងអង្គៈពោចឹងព្រះអង្គនៃការត្រាស់ដឹងដើម្បីត្រាស់ដឹងបានគឺវាមានអង្គនឹងឯងអង្គ7ហ្នឹងដែលប្រកបដើម្បីទៅរកការត្រាស់ដឹងយល់អត់ណាចំណែកសត្តពោឈង្គៈសូត្រនេះវិញដែលព្រះមានពភៈព្រះអង្គទ្រង់សម្ដែងហើយនឹងឯងក្នុងអបនាកោសលកថាចេះគេអបនាកោសលកថាគឺកថាដែលពោលអំពីភាពឆ្លៀសនៅក្នុងអបនាយល់ទេខ្ញុំណាបងថាមនីវិខុទាំងឡាយចិត្តជាធម្មជាតិរុញរាក្នុងសម័យណាកាលនោះជាកាលមិនគួរដើម្បីចម្រើននៅបស្សទ្ធិសម្ពោឈង្គៈក្នុងសម័យនោះយ៉ាងនោះឯងចឹងបើអាពីចិត្តពងរួញរាហ្នឹងគឺมันគួរដល់ការចម្រើននៅបស្សទ្ធិទេក៏មកពេលហ្នឹងវាត្រូវចម្រើនធម៌ហ្នឹងវាអត់ត្រូវឃើញវាអត់មានកោសលអត់មានភាពឆ្លៀសក្នុងការចម្រើនអបនាកម្មដ្ឋានគឺប្រយោគីវចរនោះធ្វើនៅអុគ្គហកោសល7ប្រការនេះឲ្យជាយ៉ាងល្អហើយផងកំណត់មនសិការកោសល10ប្រការនេះដោយប្របីផងតាមន័យដែលបានពោលមកហើយនោះឯងក៏បីរៀនឲ្យបានល្អប្រសើរដោយអំណាចនៃកោសលទាំង2ប្រការគឺអុគ្គហកោសលហើយនិងមនសិការកកោសលនេះអានេះអត់យល់ទេខ្ញុំមិនគ្មានយល់អីទេទៅសិនទៅបាច់យល់មិនអីទេចាំរៀនមែនទែនតោះនេះខ្ញុំសុខខំខ្ញុំសុខខំអញ្ចឹងអូរៀនបាក់ទៅទៀតអញសង្គត់ទៅ
រៀនមើលទៅដូចបាក់បាក់យល់បាក់តទៀតណាតអង្គុយទៀតណាទៅទៅទៅបាទមែនថាអង្គុយលេងលេងអង្គុយឲ្យលោកចាស់អេអង្គុយទៅយើងចេះផងរៀនផងអង្គុយផងទៅអឺក៏មកអង្គុយអត់រៀនអានឹងដឹងតណាមកណាទេមានក្បួនមានខ្នាតគេវាចេះតែអង្គុយអង្គុយណាយើងចេះអីដកដង្ហើមដកដង្ហើមដកដង្ហើមតាមមុខហ្នឹងណាជួនកាលយើងរាគៈចរិតទោសៈចរិតមោហៈចរិតទៅអង្គុយតែរឿងមួយអានេះទៅតុងនឹងចរិតរបស់យើងទៀតហើយសម័យនេះញោមសម័យនេះគ្រូសម័យនេះគ្មានតែដឹងចរិតញោមទេគ្រូពីដើមលោកមានអភិញ្ញាចិត្តទៅលោកអាចដឹងញាតិញោមចរិតណាចរិតណាគ្រូសម័យនេះចប់ហើយមានគ្រូណាតដឹងចរិតញោមមានតែសួរញោមញោមអញចូលចិត្តអីអីអីទៅលោកសួរធ្វើតេស្តតើធ្វើតេស្តទៅលោកកាត់ស្មានកាត់តាមន័យនឹងថាអូចរិតនេះប្រហែលជាទោសៈចរិតអ่ะចង់ឲ្យចម្រើនកម្មដ្ឋានសមគួរដល់ទោសៈចរិតអ่ะចាប់ពីញោមទៅចម្រើនកម្មដ្ឋានគ្រូដែលសួរតេស្តរោចរិតញោមអត់ញោមសុខុមចំណាកណាវណ្ណទៅរៀនអុយសមាធិហ្នឹងចាទៅអុយនឹងសមាធិហ្នឹងគ្រូអោយកម្មដ្ឋានហ្នឹងមុននឹងអោយនឹងតេស្តមើលចរិតញោមអត់ដឹងចរិតញោមសមគួរដល់កម្មដ្ឋានណាអត់ផងចានឹងតើណាមុនណៃទេចុះណាខ្លួនយើងក៏មិនដឹងចរិតខ្លួនឯងគ្រូក៏មិនដឹងចរិតអោយអោយថ្នាំបរោះស្អីក៏ណាប៉ាស្អីក៏ណាប៉ានេះដូចយើងស្អីក៏ប៉ារាឈ្មោះក៏ប៉ារាប៉ារាប៉ារាមគ្រប់ទៅប៉ារាមគ្រប់ទៅប៉ារាតលហូតចង់ឲ្យមិនយើងត្រូវរៀនញោមកន្លែងដែលយើងត្រូវចេះដឹងមានច្រើនលោកកាត់ប៉ុណ្ណឹងចុះយើងចូលមកដល់ហើយនេះទៅហើយនេះតាមអីលោកថាម៉េចប្រាប់ថាម៉េចហើយនេះព្រះយោគីវចរនេះញោមល្មើព្រះយោគីវចរកាលធ្វើនៅការកាន់យកនៅនិមិត្តនេះក្នុងសក់បានកាន់យកនៅនិមិត្តនឹងយកសក់នឹងមកជាអារម្មណ៍យល់អត់ញោមចឹងនិមិត្តកន្លែងនេះស្មើនឹងពាក្យថាអារម្មណ៍យកសក់នឹងមកជានិមិត្តយកសក់មកជាអារម្មណ៍ក្នុងការកំណត់នៅកម្មដ្ឋានរបស់យើងនេះគេឆាតរីស្ពតតាមមកណានេះអូបាត់ចូលមកនេះវាទីនេះវាបាត់ទេបំបត្តិវិតោពីរលុយเตรียมเตรียมจ้ะពីរលុយកម្មវិធីពីរលុយតាមវាទៅទៅមកវាសិនយើងបើកវាវិញយើងបានឲ្យលុយវិញយើងបើកមកវិញស្អីក៏លុយស្អីក៏លុយមកលុយមែនណាមកលុយអលុយលុយទៀតរហូតម៉ៃលុយបើតែគេអ្នកបង្កើតហ្នឹងគេហត់ដែរណាគេខំបង្កើតឲ្យយើងតែបើយើងរត់ទៅរោស៊ីទៅយើងវាបានលុយមកយើងបង់អានេះយើងមិនបានរោស៊ីអីបងតដល់ណាមិញហ៎បានយកគៀវ
ណាយកសក់ជានិមិត្តយកកាន់យកនោះនិមិត្តអត់ឃើញឆ្លើយណអាត់ឃអើញូខឆ្េលើយណាអត់ឃើញទេបើកអស់វិញដល់តាន់បានសៀឃើញហើយឃើញឃើញឃើញចឹងលោកថាម៉េចយកក៏យកគាវចរកាលធ្វើត្រូវកាន់យកនៅនិមិត្តក្នុងសក់ជាដើមទាំងឡាយជាមុនសិនណាកេសាសក់កេសានៅកេសានៅខាងដើមហ្នឹងខាងលើគេមុនគេទេលើគេណបាាទអូខេសួរថាត្រូវកាន់យកនៅនិមិត្តក្នុងសក់ទាំងឡាយជាមុនយ៉ាងដូចប្តេចសួរយកកាន់ឲ្យកាន់យកមុនកាន់យកមុនម៉េចឆ្លើយថាប្រយោគគាវចរក៏បីដកសក់មួយសរសៃឬពីរសរសៃដាក់នៅលើបាតដៃហើយកំណត់នៅពួរជាដំបូងឃើញទេណាអានេះធ្លាប់ឮយ៉ាងណាអត់ដធ្លែាប់លគ្រទូេប្រាប់ចាយ៉ស់ាងណាដែលមានគ្រូផងខ្ញុំសង្ឃឹមថាមានគ្រូប្រាប់យ៉ាងណាអមតែលំចាស់កណ្ដាលទៅរៀនអង្គុយតាណាប៉ានឹងលំចាស់ចាចឹងស្អីក៏ណាប៉ាតើវិញណាប៉ាតកណរ្ដហូាតលណាប៉ានឹងតោះចឹងហ្នឹងមកវិញយកមកតន់ចេះគេឲ្យសម្រាប់ណាប៉ាសិនតើបាទតោះចឹងរបៀបចម្រើនកាន់យកនៅសក់ជានិមិត្តឃើញគេប្រាប់ឲ្យថាចម្រើនមិនខ្មិចនេះយកសក់ជាដំបងមិនខ្មិចដំបងដកសក់មកសៃពីសៃមកមើលសិនមិនមែនទៅដល់អង្គុយខ្មិចតែម្ដងទេមិនខ្មិចតែម្ដងទេយល់អត់មើលសិនដកមកមើលបើពួរវាកំណត់ពួរមិនខ្មិចសក់ហ្នឹងម៉ានាងសក់ម៉ានាងពួរមិនខ្មិចដកមើលខ្លួនឯងពួរមិនខ្មិចសក់ពីសោះបើមើលពួរអាត្មាអត់មានសក់បាទនេះមើលតោះអត់មានចាអត់មានសក់ទៅយកសក់គេមកមយើកលអីជាវិញចសាុំសក់មកសរសៃមកអងណាចូលមកច្រើនកម្មដ្ឋានណាណាកិរិយូយារ៉េដែឌលីអីកិរិយាដែលព្រះយោគីរមិលមើលនៅសក់ទាំងឡាយសូម្បីក្នុងទីនៃសក់ដែលដាច់ហើយក៏គួរដល់ឫសរបស់គេក៏បានដែរណាញោមឃើញអាសក់គេរួចឯងយកមកបានដករបស់ខ្លួនឯងក៏បានមើលអាដែលសក់ដាច់មកហើយក៏បានអត់អីទេចាំស្មានដល់រោឫសមើលនៅក្នុងវត្តមានសក់ណាមានញោមណាសត្វសក់ដាច់បើតាមផ្ទះសបូរចាស់អឺនឹងសាច់ទ្រុះចាំសុំសក់របស់ណាមកណាមកចាប់សក់សក់យកពីរបីទុកទៅទៅផ្ទះជាកសបងជាងកសសបណាសូម្បីប្រយោគគេវិចាររមើលមើលនៅសក់ទាំងឡាយដែលធ្លាក់ហើយក្នុងកែវទឹកឬក៏ធ្លាក់ហើយក្នុងចានបាយចានបបររឹតតែគួរណាស់ធាតគួរនឹងរឹតតែល្អដល់ហើយយំកែវទឹកដែលយើងផឹកលើកប្រង់ផឹកមកឃើញសក់ចម្រើនសក់នឹងបដ ாய் ទៅដូបបរមកឃើញសក់អីកុំបន្ទោសកុំបន្ទោសអ្នកលក់អរគុណនៅយំចម្រើនកម្មដ្ឋានដល់ហើយយំអូញោមចេះរកកម្មដ្ឋានឲ្យឃើញចម្រើនកម្មដ្ឋាននឹងយកមកទៅអីអានឹងរត់តល្អគេនេះលោកថារត់តគួរទៅទៀតណាប្រយោគីនោះឯងឃើញក្នុងពេលដែលសក់ខ្មៅហើយក៏បីធ្វើទុកក្នុងចិត្តនេះបើសក់ណាខ្មៅខ្មៅណាបើសក់យើងពួរខ្មៅយើងមើលទៅកំណត់ពួរថាវាខ្មៅដល់ខ្មៅហើយក៏បីធ្វើអីក៏បីធ្វើទុកក្នុងចិត្តថាសក់ទាំងឡាយខ្មៅអូសក់ខ្មៅសក់ខ្មៅទៅទុកក្នុងចិត្តចឹងយល់ទេយំណាណាឃើញ
ក្នុងពេលដែលសក់សហើយក៏គប្បីធ្វើទុកក្នុងចិត្តថាសក់ទាំងឡាយសសក់ទាំងឡាយសសក់សសក់សមកនេះមកនេះកណាចឹងណាបើសម្លឹងមើលសក់ខ្លួនឯងហើយចារណាក្នុងចិត្តធ្វើទុកក្នុងចិត្តអូសក់ពួរសសក់ពួរសសក់សសក់សណាគេសក់ខ្មៅក៏សក់ខ្មៅសក់ខ្មៅសក់ខ្មៅហ្នឹងទៅណាព្រះតែប្រយោគីឃើញក្នុងកាលដែលសក់លាយគ្នាក៏គប្បីធ្វើទុកក្នុងចិត្តដោយអំណាចនៃសក់ក្រាស់ក្រាស់ញោមវាលាយគ្នាមានខ្មៅផងមានសផងមែនទេសក់ញោមក្រាស់ក៏ប្រយោគីវចរឃើញក្នុងសក់ទាំងឡាយហើយកាន់យកនៅនិមិត្តយ៉ាងណាបើឃើញសក់អញ្ចឹងកាន់និមិត្តយ៉ាងណាទៀតសូមបីក្នុងកោថាសៈកោថាសៈអីអាក្រៅពីសក់ទេហ្នឹងយល់ទេមានអីកណាដែលមានក្រចកជាគម្រប5ខ្ញុំរាប់មើលពីសក់រហូតដល់ក្រចកមានអីខ្លះអានឹងហៅថាពួក5មានក្រចកមានក្រចកបជัាญចដើមរងអហតរចងៈបកញ្ចកកម្មដ្ឋសានមាតាតាចបัญចកបាទចាំមើលឆ្អមឹើងលកពីសតក់ាឲ្យស្អីយើងយល់មើលនេះណាសក់លឯូណាញណរាងអ្នកខាងជើងតនតាធ្មេញតាចៅស្បែកត្រង់កម្មហ្នឹងហៅតចបញ្ចកកម្មកម្មកម្មខាងឋានវាតាចគេឲ្យចម្រើនជាពួកជាពួកអញ្ចឹងជាក្រុមជាក្រុមឃើញឯណាមើលលើពីសក់ឯនេះសក់រោមកញ្ចក់ក្រចមំិញស្បមែកីងបាទស្បែ5កណោ5អញ្ចឹងអូណែពួក5ហ្នឹងឯងអញ្ចឹងពិចារណាដូចសក់ដែរបើយើងពិចារណាសក់នឹងដកមកមើលយ៉ាងណារោមក៏យើងមើលដូចគ្នាកញ្ចក់ក៏យើងមើលដូចគ្នាធ្មេញក៏យើងមើលដូចគ្នាស្បែកក៏មើលដូចគ្នាមើលពណ៌មើលអីចឹងដូចគ្នាយល់អត់ណាយំណាចឹងលោកប្រាប់ឲ្យថាបើយើងពិចារណាសក់យ៉ាងណាអាផ្សេង4សល់4ទៀតក៏គប្បីពិចារណាដូចដែលពិចារណាសក់មិញចឹងដែរយបើល់អបត់ចាំដូចឡើងពីពណ៌មិញកណាអត់ទាន់យល់មិញសក់ពីពណ៌អញ្ចឹងដូចមានខ្មៅមានស្កូវអញ្ចឹងអទៅហើយនដឹល់ងអាអើលោកចាបើយើងកាយើងយកសក់ពីរសរសៃមក3សរសៃមកអញ្ចឹងយើងដាក់លើដៃទៅវាលាយគ្នាពណ៌សពណ៌ខ្មៅហ្នឹងណាបងអញ្ចឹងក៏យើងកាន់យកនិមិត្តតាមអ្វីដែលពណ៌វាហ្នឹងទៅបើខ្មៅសុទ្ធយើងថាខ្មៅអសសុទ្ធយើងចម្រើនធ្វើទុកក្នុងចិត្តថាវាសដល់លាយគ្នានេះលោកថាសក់ក្រាស់សក់ក្រាស់ធ្វើទុកក្នុងចិត្តហ្នឹងទៅហើយលោកថាเนี่ยក៏យោគីវចរឃើញក្នុងសក់ទាំងឡាយហើយកាន់យោនៅនិមិត្តយ៉ាងណាក្នុងកោថាសៈដែលមានក្រចកជាគម្រប5ទាំងមូលណាគ្រាន់តែឃើញហើយក៏គប្បីកាន់យោនិមិត្តក៏យ៉ាងនោះដែរអញ្ចឹងក៏ដូចកាន់យោដូចសក់ដែរយល់អត់តើនេះយំឃើញលោកសំដែងសរុបឯងលោកអត់និយាយម្ដងក៏លោកអត់និយាយរោមទៀតទេអត់និយាយតាកមញ្ចក់ទៀតទេនិយាយខ្មិញត្រទង់ៀតទេលោកនិយាយតែគេសាមួយក៏យោនតាមន័យដូចគ្នានឹងទៅចម្រើនដូចគ្នានឹងទៅអញ្ចឹងបាន5ហើយអតចបញ្ញកកម្មដ្ឋាន5លោកគឺយោគាវចរកាន់យោននិមិត្តយ៉ាងនេះហើយក៏បីកំណត់នៅចំណែកទាំងពួងទាំងឡាយដោយអំណាចនៃពួរឃើញណាតើសក់នឹងវាពួរមិនហើយត្រង់ត្រាយវាមិនហើយ
ហើយសក់នឹងវានៅទិសណាសក់ហ្នឹងខ្ញុំសក់មិនយើងថាពណ៌ខ្មៅយើងចំណាត់ពណ៌ខ្មៅទៅបើពណ៌សក៏ពណ៌សទៅបើពណ៌វាលាយគ្នាយើងចំណាត់ថាពណ៌លាយហើយទ្រង់ទ្រាយវាមិនមូលមូលវែងវែងហ្នឹងខ្ញុំដល់ណាវិញវិញណឆ្មាាឆ្មាដល់សក់ហ្នឹងទៅទ្រង់ទ្រាយវានឹងហើយទិសវាវានៅណាវាដុះនៅណាសក់ហ្នឹងមិនទិសខាងលើវានៅលើក្បាលណាទិសវានៅលើឱកាសវានៅណាវានៅជាប់ស្បែកមានអត់ដល់នេះហើយបរិច្ឆេទរបស់វាចន្លោះរបស់វាឃើញចាណាអញ្ចឹងមានតែអង្គុយសូត្រកេសាកេសាហ្នឹងណាយើងចាណារបស់វាវាមានវិធីពិចារណាអញ្ចឹងយល់អត់ណាញោមញោមសុខុមណាលំចឡាស់ាតឡាតអត់ទេញោមឡាលំចាស់ណាណាឡាខ្លាញ់ចឹងគ្រប់ទាំងអស់នឹងឯងបើកញ្ចក់អរ៉ូមក៏យើងពិចារណាពណ៌របស់វាទៅទ្រង់ទ្រាយរបស់រ៉ូមនឹងទៅទិសរបស់រ៉ូមនឹងវានៅណាឱកាសរបស់វាក៏វានៅណាបរិច្ឆេទចន្លោះរបស់វានៅណាហើយក៏កំណត់នូវភាពនៃអាការៈថាជារបស់បដិគោល5ប្រការដោយអំណាចនៃពណ៌ទ្រង់ទ្រាយក្លិននឹងអាស្រ័យទីអាស្រ័យនៅនឹងឱកាសពណ៌របស់វាជាបដិគោលឯពណ៌ក៏កំណត់ពណ៌នឹងជាបដិគោលទ្រង់ទ្រាយរបស់វាក៏ជាបដិកគូោលក្លិនរបស់វាក៏ជាបដិគោលទីអាស្រ័យរបស់វានៅណានៅលើស្បែកក្បាលរបស់យើងហ្នឹងទីកន្លែងអាស្រ័យវាក៏ជាបដិគោលឱកាសរបស់វាអាចលោះរបស់វាកន្លែងរបស់វាបរិច្ឆេទរបស់វានឹងក៏ជាបដិគោលអញ្ចឹងពិចារណាកក់ជាដើមនឹងឯងដោយសភាពនៃបដិគោល5ប្រ5ប្រការនេះយល់នឹងឲ្យឃើញថាជាបដិគោលគួរខ្ពើមហ្នឹងញោមណាចាំឲ្យបានមិនចានាសក់នៅលើក្បាលកន្លែងងារនៅលើក្បាលយើងមិនឃើញនៅវាគួរខ្ពើមដល់ដាច់ទៅវាចូលក្នុងសម្លទៅចូលក្នុងទឹកក្នុងកែវទៅដែលយើងផឹកនឹងបានអានវាអាសភាពគួរខ្ពើមនឹងវាកាន់តែប្រកបល្អយល់អត់ចឹងបានលោកថាពិចារណាសក់ជាដើមនឹងឯងនៅក្នុងកែវនៅក្នុងចានបាយចានប្របនឹងវាល្អជាងវារិតតែល្អយល់ទេញ៉ណាឲ្យវាឃើញបដិគោលនឹងឯងកាន់តែច្បាស់តាមពិតវាបដិគោលតែរហូតនឹងឯងប៉ុន្តែយើងសម្គាល់ថាវាល្អដល់ពេលណវាាធ្លាក់ចូលក្នុងចានបាយចានសម្លអានឹងយើងធ្វើទុកក្នុងចិត្តថាជាបដិគោលតែតាមពិតទៅសម្បីវាមិនទាន់ដាច់វានៅលើក្បាលយើងក៏នៅវាជាបដិគោលនឹងឯងតែយើងនឹងវាមិនសម្គាល់អញ្ចឹងមែនអត់យើងគាត់ថាល្អស្អាតឯងយើងស្មានទៅវាល្អស្មានទៅវាស្អាតអញ្ចឹងទៅណយើាងបានទុកធ្វើទុកក្នុងចិត្តថាវាបដិគោលតាមពិតវាទោះបីវាដាច់ក្តីវាមិនដាច់ក្តីវាចូលចានសម្លចូលកែវទឹកក្តីវាមិនចូលក្តីក៏វាបដិគោលនឹងឯងណាយល់ហើយញោមបដិគោលដោយអាការៈ5ប្រការនេះណអនុពពីកថាក្នុងការកំណត់នូវលក្ខណៈនិងភាពបដិគោលនោះឯងក្នុងកោថាសៈទាំងឡាយទាំងពួងទាំងឡាយមានដូចតទៅនេះទៅចាប់ដើមនិយាយមួយមួយណាញោមឃើញទេអាកន្លើនេះលោកនិយាយសរុបហ៎រកប្រនិាយំាយសរុប5ណាដល់ពេលខាងក្រោមនេះចាប់ដើមលោករាយមួយមួយហើយថាមួយមួយហ្នឹងវាបដិគោលយ៉ាងម៉េច
ឃើញហ្នឹងលោកថាម៉េចជាដំបងសក់សក់ទាំងឡាយដោយពណ៌ជាប្រក្រតីមានពណ៌ពណ៌ខ្មៅធម្មតាញ៉ោណាធម្មតាមានពណ៌ខ្មៅមានពណ៌ដូចជាផ្លែផ្គឹមខ្ញុំស្គាល់ផ្លែផ្គឹមហ្នឹងអត់ស្គាល់ទេបងណាស្គាល់លឺខ្លួនលឺគេថាដើមគំដើមគំអត់ស្គាល់ដែរចប់ពេលក៏មកក៏មកហ្នឹងថាផ្គំផ្គំគាំឬក៏ហើយដោយត្រង់ទ្រាយណាហ្នឹងដោយពួរវាបដិគោអញ្ចឹងយល់អត់សក់ណាហើយដល់ត្រង់ទ្រាយមិនវាវែងមូលមានត្រង់ទ្រាយដូចជាដងនៃជញ្ជីងអញ្ជីងសម្រែកយើងមែនខ្ញុំវែងមូលមូលវែងវែងឆ្មាណាវិណាញអានឹងដោយត្រង់ទ្រាយដោយទឹះវានៅណាវានៅលើខាងលើផ្នែកខាងលើវានៅក្បាលនោះផ្នែកខាងលើនឹងដោយទឹះរបស់វាដោយឱកាសគឺលោកកំណត់ហើយថាហើយក្នុងខាងទាំងឡាយទាំងពីរតាមគុំត្រជាទាំងឡាយចឹងសក់យើងមិនដោះវាខាងនេះរហូតដល់ខាងនេះមែនណអត់ាណាចន្លោះវាណាអង្គខានអូមកកន្លែងវាដល់វានេះមិនដល់ណេះអាហ្នឹងចន្លោះនៃគុំត្រជាហ្នឹងសាងខាងហ្នឹងអាហ្នឹងដោយអីដោយឱកាសខាងមុខតាំងអំពីផុតថ្ងាសដល់ខាងក្រោយកកជាងកហ្នឹងមកផចឹុតងថ្ងាសយើងដល់កជាងកក្រោយណាចាណាចឹងទេមិនលេងលេងហ្នឹងចាណាស្បែកស្រស់ណាទីកន្លែងវានៅហ្នឹងកន្លែងវាដោះកន្លែងវានៅណាទីតាំងរបស់វាស្បែកស្រស់សម្រាប់ស្រោបលលាក្បាលជាឱកាសនៃសក់ទាំងឡាយហ្នឹងសក់វាម្ដងជក់លើស្បែកហ្នឹងមែនទេណាអូចាណាឃើញអញ្ចឹងទៀតបងឃើញច្បាស់អញ្ចឹងបងឃើញពួរផងឃើញត្រង់ទ្រាយវាផងឃើញអាវានៅតណានឹងផងឃើញអាវាអាស្រ័យនៅនឹងកន្លែងណាផងបងឃើញច្បាស់អញ្ចឹងបងមែនយើងទៅសូត្រចាំតែគេសាសក់ហ្នឹងទេសូត្រវាសូត្រហើយប៉ុន្តែញាក់ចាំមាត់វាចាំហើយប៉ុន្តែឲ្យវិចារណាក្នុងលក្ខណៈទាំងអស់នឹងផងបើត្រឹមតែសូត្រត្រឹមតែអីវាมันអាចឃើញនៅសភាវៈពិតរបស់វាទេมันអាចឃើញបដិគោលរបស់វាទេយល់អត់ញោមណាណាហើយដោយបរិឆេទសក់ទាំងនោះឯងលោកកំណត់ហើយខាងក្រោមដោយផ្ទៃនៃឫសរបស់ខ្លួនដែលចូលទៅអស់ទីត្រឹមនៃចុងស្បូវអស់ចុចងាំស្រសូវោវាសោកចូលទៅក្នុងយើងក្នុងសាច់ក្នុងស្បែកយើងណាយល់អត់អានឹងហៅថាឱកាសរបស់វានោះបរិឆេទរបស់វានោះវាចូលទៅក្នុងស្បែកក្បាលរបស់យើងឲ្យវាឃើញអញ្ចឹងផងណែនេះញោមណាញោមបើសិនជាបលាអីមុតតន្តិចជាប់ស្បែកនោះមិនសក់ទេដល់សក់រោមយើងដោតជាប់ទៅលហ៊ុនអត់អីមែនទេមកយើងស៊ាំវាមែនទេដល់មិនណាបើសិនជាស្អីដោតស្អីនៅជាប់នឹងសាច់ជាប់នឹងនេះនោះទាស់ទាស់នឹងនៅបានបើដកបានដកចោលតែសក់រោមចេតនោបានក្នុងស្បែកនឹងឯងក្នុងស្បែកសម្រាប់រុំអីរុំសក់អាគល់សក់មែនហ្នឹងនៅក្បាលហើយរុំក្បាលហើយតាំងនៅលើខាងលើកំណត់ដោយអាកាសទទឹងកំណត់ដោយអីដោយសរសៃ
សាយសក់តឹងវាប៉ុណ្ណាតឹងវាទូចហ្នឹងសក់យើងមែនទេណាអីហ្នឹងទូចទូចអឺជាមួយគ្នាហ្នឹងស្គាល់ទាំងអស់បងស្គាល់ពីទម្រង់វាទ្រង់ទ្រាយវារៀងរៅវាពណ៌វាក្លិនវាកន្លែងវាអាស្រ័យនៅឱកាសដែលវាដោតជាប់ហើយវានៅដោះចាប់ពីតាដល់តាឲ្យស្គាល់ឲ្យឃើញឲ្យម៉ត់ចឹងណាយល់អត់អូហើយដូចយើងរៀនថ្ងៃមុនអញ្ចឹងពីយើងពិចារណាទាំងពីលើដល់ក្រមក្រមដល់លើមកពេលអាណាដែលវាប្រកាសមកចាប់យកអានឹងមិនអញ្ចឹងយើងរៀនថ្ងៃមុនសប្តាហ៍មុនមែនអត់ទៅណាបើដោយអាការៈ32ហ្នឹងយើងពិចារណាវាមើលវាទាំងអស់ហ្នឹងមើលវាទាំងអស់ហ្នឹងតែនៅពេលណាដែលពេលប្រកាសអាណាមួយថាសក់នឹងប្រកាសយើងយកសក់នឹងទៅអាណាផ្សេងផ្សេងអត់ប្រកាសយើងលះវាចោលយកតែមួយហ្នឹងទៅហ្នឹងជិះបងអត់ទៀតការកំណត់ដោយន័យថាសក់ទាំងឡាយពីរសរសៃมันអាចមានក្នុងទីជាមួយគ្នាបានទេសក់ហ្នឹងមករុនមានតែមួយសរសៃដូចថាមានតែមួយសរសៃបើរោមយើងអាចមានពីររោមសក់មករុនមកកន្លែងវាមានតែមួយមួយសរសៃដូចថាมันអាចមានពីរបានទេចាណាដល់អញ្ចឹងទេណាខ្ញុំបារីកណាលំអិតណាអាទីទៀននឹងនាំអ្នកកោឲ្យគាត់លេងសាកោកាត់តែទុកសក់វែងយើងទុកហ្នឹងដោយសារសម្គាល់វាស្អាតទេទុកវែងវាក់សត្វវាក់ផ្លុំវាក់អីចឹងនប៉ុន្តែៅសម្គវាល់ិថញាស្អនាតឹហ្នឹងកมันដោទយុកហ្នឹងហើយណាត់ស្អាតវាល្អទីដទៀល់នពេកលោងើលងើលអស់ហើយចូលទាំងអស់កាត់ងើលងើលអស់ហើយបានកោកាត់ខ្លីខ្លីអស់ឲ្យស្រួលឃើញវាអត់មានអីល្អគួរខ្ពើមណាទុកវាពូពូកកោមែនម្ចាស់ល្អស្អាតដែរតែយើងកោយើងចូលទៅចំណោមគេវាខ្មាស់គេយើងគិតមនុស្សលោកបច្ចុប្បន្នគេឲ្យតម្លៃអារឿងហ្នឹងតែយើងបើឲ្យលំបាកយើងកាត់អារបមស្រួលមិនបាច់ទុកវែងហ្នឹងណាមទៅអារបមអានវាស្រួលដែរកុំអោយកង្វល់ច្រើនអញ្ចឹងបានបងឲ្យលោកកោណាមិនបាច់ព្រឹកឡើងញែកវាយភ្លីវាយអីទេព្រឹកឡើងទឹកងល់គ្មានចាំបាច់វាយភ្លីវាយអីនាំបបាយអត់ទេព្រោះវាស្រួលអត់ខ្វល់តែអញ្ចឹងកង្វមិនល់ពិច្រើបនាកចិត្តមិនពិបាកអីព្រោះតែបងបរិយវិញអញ្ចឹងពិបាកពិបាកលោកថាទៀតធម្មតាសក់ទាំងឡាយដែលលោកមិនបានធ្វើឲ្យលាយគ្នាដោយចំណែក31ដល់សេះ31គេអាការៈ31ដល់តៃទៀតណាយើងដកតែសក់មកពិចារណាណាណាតើណាកណាកណាធ្វើឲ្យមិនឲ្យលាយយើងពិចារណាតែមួយនឹងពិចារណាតែសក់មួយនឹងសិតណាសក់ទាំងឡាយមិនមែនរោមឃើញទេសក់វាមិនមែនជារោមរោមទាំងឡាយមិនមែនជាសក់ឲ្យដាច់ពីគ្នាអញ្ចឹងមកឲ្យឃើញដាច់ម៉ាត់បាទការកំណត់នេះថាចំណែកនោះជាចំណែកដោយឡែកដោយឡែកឃើញអាសក់នឹងឃើញដោយសក់រោមនឹងឃើញដោយរោមទៅកញ្ចក់ដោយកញ្ចក់ទៅយើងដូចកណិតកណាត់អញ្ចឹងដោយអាគ្រឿងប្រគំឡានអញ្ចឹងហ្នឹងក៏ពេតដល់យើងពិចារណាឲ្យឃើញដាច់ពីគ្នាកុំច្បាច់វាចូលគ្នាណាដោយអាគ្រឿងប្រគំឡានតិចកង់ហ្នឹងផ្សេងទៅតិចអាចកូតហ្នឹងផ្សេងទៅអាជញ្ជាំងទ្វារផ្សេងទៅដល់យើងមើលទាំងអស់អាពេលយកប្រគំហើយដល់យើងមើលទាំងអស់មករូបរាងតែដើម្បីចម្រើនកម្មដ្ឋានកុំមើលអញ្ចឹងកុំមើលសរុបអញ្ចឹងមើលវាឲ្យដាច់ពីគ្នាមើលសក់ហ្នឹងដោយសក់ទៅកុំយកសក់ហ្នឹងទៅភ្ជាប់ជាមួយនឹងអាការៈ31ដតីទៀតនោះយល់អត់ណាចឹងមកវាច្បាស់ហើយទៀតណា
កំណត់នេះថាចំណែកនេះជាចំណែកដោយឡែកដោយឡែកឈ្មោះថាវិសុភាកបរិឆេទៈវាមានសភាពដាច់ដោយឡែកដោយឡែកអំពីពីគ្នាមានឲ្យជាប់គ្នាមានអីយើងរៀនរូបបរមត្ថឃើញវាជាប់គ្នាដោយសារអីជាក៏យើងរបៀនលរាូបបរមត្ថណាអាទាំងអស់នោះវាជាប់គ្នាដោយសារអីបានវាអត់របេះដាច់ពីគ្នានោះជាជាប់គ្នាកលបៈដោយសារនឹងហើយកលបៈនឹងឯងជាសារកលបៈនឹងកលាបៈហើយស្អីដែលវាចូលទៅចងចឲូល្យទៅរៀបជាប់អបោអបោអបោតធាតដោយអបោដោយអបោបើសិនជាយើងសម្ងួតដោយអស់ហ្នឹងដូចម្សៅយើងរបេះពីគ្នាដាច់អស់ហើយលម្អពីគ្នាបាទឃើញទេតែយើងមើលយើងមើលត្រង់មើលសរុបយើងមើលគ្នាមើលអីមើលឃើញនីដោយរាគៈដោយអីយើងមើលសរុបមើលអាទាំងអស់ហ្នឹងផ្ដុំចូលគ្នាអញ្ចេះមកទៅយល់ទេមិនកចឹងនទសៀតាតែចម្រើនកម្មដ្ឋានដើម្បីឲ្យឃើញអាសពឃើញបដិគោលហ្នឹងកុំឲ្យយើងភ្ជាប់គ្នាអញ្ចឹងចម្រើនឲ្យវាឃើញដាច់ដល់ឡែកពីគ្នាណាដូចញោមបើសិនជាគេຕົកខ្មោចល្អមែនទេពេលគេຕົកទៅអាវារបេះដាច់ដៃដាច់អាដៃដាច់អីពីគ្នាអញ្ចឹងទៅអាហ្នឹងយើងស្រួលមើលមែនទេញោមមែនទេនោះបើមានអញ្ចឹងស្រួលមើលមែនទេដាច់ចេះទៅដាច់ដៃដាច់ជហើើងយចម្ដារច់ើនកកដោយកកក្បាលលើអក្បាលសក់ដោយសក់អាហ្នឹងល្អកម្ស្មរួលថាមើលយើងមិនចង់ឬម្ចាស់អើមយានទាំងធុំក្លិលិននមានទាំងអីទាំងអស់ហ្នឹងហើយមានក្លិនមានអីទាំងអស់ក្លិនយើងដឹងហើយនេះបដិគោលដោយក្លិនហ្នឹងឯងបដិគោលបដិគោលដោយក្លិនបដិគោលដោយពណ៌បដិគោលដោយអីដោយទីអាស្រ័យរបស់វាបដិគោលដោយអាកាសអោកាសរបស់វាឃើញទេបដិគោល5យ៉ាងនោះនេះឃើញណាអូតែអញ្ចឹងវាឃើញច្បាស់វាយើងនិយាយអញ្ចឹងវានិយាយហ្នឹងឯងប៉ុន្តែវាមិនដូចតែយើងមើលផ្ទាល់យើងទៅមើលផ្ទាល់នោះវាច្បាស់ជាងបាទហើយណាគាត់ថាអែនេះជាការកំណត់ដោយបដិគោល5ប្រ5ប្រកបាករនកោះឯង5ប្រការអីខ្លះខ្ញុំមិនតិចភ្លេចតាមបរដិកគាោល5យ៉ាងមានអីលោមមាេនគឺតួកេសាលោមេមានអីរកបដិគមោិនល5មិញណាបដិគោលដោយពួរដោយអីមិញណាដោយពេលអមានដោយពណ៌មានទ្រង់ទ្រាយមានក្លិនមានហ្នឹងទឯីងទ្រង់ទ្រាយក្លិនទៅអត់បានអីផ្លេចបាននេះបឱពុកាសបដិគោលដោយពួរដោយពួរវាដោយទ្រង់ទទ្ររង់ាយទ្រវាាយរូក្បលសិន្នតានវាដោយក្លិនរបស់វមាានអកាសដោយទីអាស្រ័យរបស់វាដោយឱកាសរបស់ដោយវឱាកាសទីអាស្រ័យហ្នឹងណាវានៅលើក្បាលឱកាសរបស់វាណាវាដោតចូលទៅក្នុងស្បែកម៉ានមិញម៉ានក្របស្រូវមិញម៉ានស្រូវមិញក្រុមស្រចឹូងវស្រូវអូវាដោតចូលទៅខាងក្នុងហ្នឹងអាហ្នឹងឱកាសរបស់វាចឹងបដិគោលដោយ5យ៉ាងហ្នឹងឯងដោយអំណាចនៃលក្ខណៈណាមានពណ៌ជាដើមហ្នឹងនៃសក់ទាំងឡាយនោះតែធម្មតាសក់ទាំងឡាយនោះជារបស់បដិគោលដោយពួរខ្លះបដិគោលដោយទ្រង់ទ្រាយខ្លះបដិគោលដោយក្លិនខ្លះបដិគោលដោយទីនៅអាស្រ័យខ្លះបដិគោលដោយឱកាសខ្លះយល់ទេញោមចឹងលោកថាបើយើងចម្រើនសក់ហ្នឹងឲ្យបានយើងត្រូវដកមកមើលឲ្យច្បាស់ចាសម្លឹងមើលវាឃើញទាំងអស់ឲ្យនៅបានដៃយើងចាតែបើយើងមើលអាក្នុងបើវាសក់វាធ្លាក់ចូលកៅទឹកឬក៏បាយដែលយើងកំពុងហូប
អានឹងវារត់តែល្អវាកាន់តែឃើញបដិគោលហ្នឹងវាលឿនច្បាស់ក៏ណាយល់ណាគណៈដល់ទៀតណាតបិតថាជនទាំងឡាយឃើញវត្ថុអ្វីមួយដែលមានពួរដូចជាសក់ក្នុងភោជនអោះក្នុងអីភេជ្ជក្នុនងៈភាជភេអូជ្ជក្នុងនៈភាជនៃបបរក្តីចានបបរហ្នឹងឯងមែនណាណាណាក្នុងភាជបបាយាយក្តជីូរសូម្បីជាចាទនីបគាាយប់ចិត្តក៏ខ្ពើមរអើមដែរអាបាយនេះវាឆ្ងាញ់ឯងគួរចង់ហូបឆ្ងាបញ់ាយបបរតែដល់ពេលឆ្ងាឃញ់ើញសក់នៅហ្នឹងពើមបដហើយលេងលេងឆ្ងាញ់អូណាយកលេងឆ្ងាញ់គួខ្ពើមហ្នឹងខ្ពើមបបរខ្ពើមបាយឬក៏ខ្ពើមសក់ពើមសខ្ពក់ើមសក់ខ្ពើមសក់យើងមានតែខ្ពើមបបរឯណាបបរហ្នឹងគួឆ្ងាញ់យ៉ាងងាប់ដែរវាធ្លាក់ចូលមកខ្ពើមយ៉ាងទៅកណារោមអីក៏ខ្ពើមដែរមែនទេញោមកណារអដូចគ្នាប៉ុន្តែបើញោមស្ងោស្បែកជ្រូកអីក៏មិនអស់រោមតិចតិចអត់អីទេបារមកណារបថារមសោកសៅបថារមសក់ខ្លួនឯងណាខ្លះកោសអត់ជ្រះវានៅខ្លះខ្លះញោមស្ងោទៅឆ្ងាញ់ទេតាណាមកវាមើលអត់ឃើញតែបើច្បាស់អត់អត់ទេបើច្បាស់តរួយហើយបានពិចារណាណាចឹងមិនមែនខ្ពើមរបស់នឹងទេគឺខ្ពើមដោយសារសក់នឹងសក់វាមានពើជាដើមវិបត្តិគោដោយពួររបស់វានឹងជាដើមនោះឯងវត្ថុនេះលាយដោយសក់ចូលអ្នកទាំងឡាយនាំចេញទៅខ្ពើមណាធ្វើឯងលយទៅក្រិនបើណាអាក្បាលខ្លួនឯងសុទ្ធតែសក់ដល់វាសក់មកសរសៃចូលចានបបរខ្ពើអមឺអាសក់នៅក្បាលលំពេញអត់ខ្ពើមដូចក្រិនបើណាញ៉តាមពិតវាគួរខ្ពើមនឹងមាននៅលើក្បាលយើងណាប៉ុន្តែឯងនឹងដូចគ្រាន់បើស្រឡាញ់គ្នាសថើបសក់ថាផ្សោតមកអូបណាថើបផ្សោសតក់នេះក្លិនក៏អូបអត់ណាថើបដល់សពេក់លធ្លាក់មកសាយជួងមកដល់ពេលតែធ្លាក់តែមកសាយមកខ្ពើមគ្នាខ្ពបើាទមខ្ពើតាមមពិតគ្នវាាខ្ពើមនឹងមាននៅលើប៉ុន្តែយើងធ្វើទុកក្នុងចិត្តថាវាល្អវាល្អណាល្អកំណត់ក្នុងចិត្តខ្លួនឯងដល់ល្អសំគចាឹល់ងតែអ្នកស្អដែលាតចម្រើនបើអ្នកដែលចម្រើនកម្មដ្ឋានហ្នឹងគឺចម្រើនចឹងឲ្យឃើញបដិគោលចឹងទៅឃើញណាកុំឲ្យបដិគោលទៅពេលធ្លាក់ទៅគេនេះភ្លេចអានចុងក្រោយនេះគេបដិគោលដោយពួរខ្លះយ៉ាងនោះឯងណាឃើញចឹងយ៉ាងណាម្យ៉ាងទៀតជនទាំងឡាយសំបីបរិភពឬអីក្នុងវេលាណាយមប់លាយកជាពលត្រូវហើយនៅសរសៃនៃសូត្រតែបិណ្ឌបោះទៅណាញោមតែយើងស្មានតែសក់មែនអត់មើលមិនឃើញហ្នឹងញោមណឬាការនៅសរសៃនៃក្រចៅនេះសំបកក្រចៅហ្នឹងវាសរសៃសៃហ្នឹងមានទ្រង់ទ្រាយដូចជាសក់ហើយក៏ខ្ពើមរអើមក៏យ៉ាងដូច្នោះដែរអានេះហៅថាខ្ពើមដោយទ្រង់ទ្រាទ្រយង់ទ្រាយបដិគោលដោយទ្រង់ទ្រាយបើលើនេះបដិគោលដោយពួរឃើញពួរប្រហែលសក់ហ្នឹងវាសរសៃសក់ខ្ពើមដូចចឹងដល់នេះដល់មើលអត់ឃើញទេដល់ពេលយើងហូបទៅវាប៉ះមាត់អូសទាញសរសៃស្អីអញសង្ស័យថាសក់ឯងខ្ពើមដោយអីដោយទ្រង់ទ្រាយត្រមង់ែនទអត់រីអាធ្លាប់ដល់ណរាំចាស់ធ្លាប់ហ្នឹងហើយសក់ទាំងឡាយសង្កាត់សរសៃអត់សរសៃឈូកតអែស្អីឈូកអីផលិតហ្នឹងកណសង្ណកាត់ច្រឡំហូបដូចតែងតែងចាស់អន្តសក់ខ្ពើមចាដប់ែរមមែកនទេកណ្ណផលិតអានេះខ្ពើមដោយទ្រង់ទ្រាយនឹងគួរខ្ពើមបដិគោលដោយទ្រង់ទ្រាយ
សក់ទាំងឡាយជារបស់បដិគោលដោយទ្រង់ទ្រាយយ៉ាងនេះឯងអាហ្នឹងបដិគោលដោយទ្រង់ទ្រាយមួយទៀតដោយក្លិនសក់ហ្នឹងបដិគោលដោយក្លិនហ្មងម្យ៉ាងទៀតក្លិននៃសក់ទាំងឡាយដែលប្រះចាកការកាត់អស់តតែងញោមឲ្យញោមអត់បានកក់សប៊ូអត់បានបាញ់ទឹកកបអីទេចាំទឹកកោបចុះមែនទេអូនណាកណានឹងអឺអុយមានការលាបប្រេងការនេះបើលាបចឹងវាក្អូបតែបើអត់បានធ្វើអាហ្នឹងទេអត់បានលាបប្រេងអត់បានដាក់ផ្កាអត់បានដាក់ធូបវាឲ្យក្អូបទេក្លិនដែលបុគ្គលខ្ពើមក្រៃពេកសក់ខ្ពើមក្រៃពេកញោមជឿញោមទៅក្រោកវិដេញមកថាញោមក្រោកវិដេញមកយកសក់ញោមអោះញោមបរិយស្រួលអោះសក់ខ្លួនឯងមកតើមកក្អូបក្រោកវិដេញណោះដេកមកយប់ហើយហ្នឹងក្រោកវិដេញឲ្យទាញមកបាច់ទិនបែកកញក់ើសបាច់ចាទិនមួយទឹកអីទេណាបែកញើសអទៅូអូក្លិនញោមជឿថាញក្លើិនសអាក្ទរៅក់ទេជូអូនោះឯងហ្នឹងគអាឺណាសក់ហ្នឹងវាបដិគោលដោយក្លិនហ្នឹងក្លិទនាំងណាដោយក្លក្ិលិនននៃសក់ទាំងឡាយដែលបុគ្គលដាក់ក្នុងភ្លើងពេលយើងយកទៅដុតវាឆេវឆាវហ្នឹងនឹងខ្ពើមដឈែរអាត់មស្ងៀមឈជាាងមក្នុងគួរខ្ពើមក្រៃលែងជាងនេះទៅទៀតជាងអីអាជាងដែលយើងហាត់សក់ធម្មជាតាណហ្នឹងាទៀតកណាអឺនឹងបដិគោលដោយក្លិនថាមិនពិតសក់ទាំងឡាយដោយពណ៌និងទ្រង់ទ្រាយមិនគួរជារបស់បដិគោលឡើយប៉ុន្តែដោយក្លិនជារបស់បដិគោលនឹងឯងអញ្ចឹងបានន័យថាអាក្លិននឹងវាបដិគោលជាងអាពណ៌ហើយនឹងទ្រង់ទ្រាយនឹងទៅទៀតយល់អត់ណាណាណាអញ្ចឹងអាក្លិននឹងវាបដិគោលជាងបើប្រៀបធៀបគ្នាអាពីរនឹងវារឹងក្រាន់ដល់អាក្លិននេះអត់បានទេបដិគោលជាងអានឹងទៅទៀតតែហ្នឹងអាខ្លួនលោកអាក្រក់ទេនេះដូចអីគេដូចលាមួកលាមួកដូចលាមកៈអានមបិាលនវាីមិនស៊ីណាដូចលាមកៈក្លិនដូចលាមកៈបាទលាមួកកាឯកូម៉ាលាមកៈកូម៉ាតែនៅក្មេងដោយពណ៌មានពណ៌ដូចជារមៀតលាមកៈកូនក្មេងកូនងាសណំាបីដោយទ្រង់ទ្រាយក៏មានទ្រង់ទ្រាយដូចជាអីដុំរមៀតបមួំយរទៀមតៀតក៏សាក់សពឆ្កែខ្មៅចែងងាប់ហ្នឹងដែលហើមប៉ងហើយឡើងត្រូវគេបោះចោលហើយលើទីកន្លែងចោលសំរាមមានពួរដូចជាពួរថ្នោតត្រតុំកំមៅមកឆ្កែខ្មត្រៅតុំណាអូចឹងអាសេចគេញោមអារោមឆ្កែខ្មៅហ្នឹងស្មានរោមវានឹងពួរខ្មៅហ្នឹងខុសពីសក់យើងដូចតែសក់យើងដែរមែនអត់អានេះដបូចើគ្នាបណាដិគោលដោយពួរហ្នឹងហើយតែយើងសក់យើងយើងនៅក្បាលយ៉ាក្រាន់បើដល់ឃើញឆ្កែខ្មៅងាប់ខោខ្ពើមសក់ស្ពើមរោមវាតែរោមវាខ្ពើមតែសូតែរោមវានឹងសក់យើងខុសគ្នាទៅណាដូដចូគច្នាចង់ចានណាឃើញបដិគោលដោយទ្រង់ទ្រាយមានទ្រង់ទ្រាយ3ដូចជាទ្រង់ទ្រាយសំអីសំភោវាអប៉ូមហ្នឹងប៉មសំពអូងតែសំភោអានស្គរសំភោសំពងអូវាប៉មប៉មជាទុំទីសំពងតែគេបោះចោលហើយអូសំបីចង្គមទាំងឡយទាំងឡាយសំរាស្អាតមហើយស្រាចង្គមទាំងឡាយនៃឆ្កែនោះ
ក៏មានទ្រង់ទាយដូចជាផ្កាម្លិះកំពុំព្រោះហេតុនោះឯងលាមកនៃកុមារនិងសាកសពឆ្កែខ្មៅទាំងពីរនេះមានពណ៌និងទ្រង់ទ្រាយមិនគួរជាបដិគោលទេប៉ុន្តែក្លិនរបស់អីគេប៉ុន្តែក្លិនរបស់របស់បដិគោលនឹងឯងអូអានេះបើសិនជក្លាិយនកជារបស់បដិអគូោពណ៌សម្បល់នឹងទ្រង់ទ្រាយវាក្រាន់ទេណាតែក្បរើន់ក្លិនវិញបាញ់ໃຫយឆ្កែណងាាប់ហ្នឹងក្លិនវិញអូក្លិនវិញបាញ់ໃຫយតែមិនមែនថាពណ៌ឬក៏ទ្រង់ទ្រាយវាមិនបដិគោលទេប៉ុន្តែបើប្រៀបជាមួយក្លិនអត់ទៅរួចមួយក្លិនទេក្លិក្នលិននោះគវឺាបដិគោក្ខលិានងជាអូឆ្ងាញ់ជាងក្លិនហ្នឹងក្លិនក៏ឆាតចាស់គ្រូដុតឆេះទៅបន្តិចក្រក់ចុះបើបើអត់ដុតឆេះទៅចុះបើឆ្កែខ្មៅងាប់នឹងវាមិនទាន់ដុតបកវបាោមិនលួយវាហោមប៉ងខ្ញុវំាឯងហមិានមស្អបប់ោអានោះក៏ស្អុហយើយខ្លបាំងដិគោលគេនិយាយចឹងដែរណាបងកាលណាណាសំបីសក់នេះគេនិយាយពីប្រៀបធៀបពីឆ្កែសំបីសក់យើងនឹងលោកថាសំបីសក់ទាំងឡាយក៏យ៉ាងដូច្នោះដែរមានពួរហើយពួរយើងនឹងល្អជាងពួរឆ្កែខ្មៅណាហើយសក់យើងនឹងបងគ្នានឹងទ្រង់ទ្រាយនឹងកក៏ណាខុសគ្នាមិនដែរអញយកណានិយាយសក់ហ្នឹងថាសក់ហ្នឹងបើដុតក្លិនធំក្លិនអាក្រក់ណាម្ចាស់គ្រូហើយតែយើងបើនឹងប្រយើងានិយាយវាខាងដើមមិញហ្នឹងហើយថាវាសក់ពេលក្លិនអាក្រក់វាដូចអាក្លិនឆ្កែខ្មៅដែលវាហើមប៉ងហ្នឹងហើយมันគួរជារបស់បដិគោលទេប៉ុន្តែដោយក្លិនជារបស់បដិគោលពិតមែនហ្នឹងឯងយល់ទេមែនថាមិនមែនបដិគោលទេប៉ុន្តែវាក្រន់ជាងអាពួរឯងទ្រង់ទ្រាយនេះបើដោយក្លិនវិញចប់ឡានចាញ់លែដងៃអស់និយាយបើគ្របសង្កត់ចិត្តអស់នឹងចាណាយ៉ាងបដិគោលតទៀតមួយទៀតបន្លែជាប្រយោជន៍ដល់សម្លឡែរយើងញោមស្លណាដែលឡដុាះហើយដោយការហូរចេញនៃទឹកជ្រំអំពីស្រុកញោមសម្បូរយ៉ាងនេះទៅគួនគួនទឹកគួនអាកន្លែងណាទឹកហូរហូរជ្រំជ្រំអាហ្នឹងអើយទៅគួនដុះល្អណាស់ញដោមដោះគួលនអមួយឡខំែតបគាទួនអីអីគេដើមគេហៅស្អីដែលដុះក្នុងបឹងអាដែលផុកជ្រាំកាតគូេលហេៅតស្អីគេកាតូលេតអីអានឹងឯគេត្រាវអីហ្នឹងនៅកន្លែងជ្រាំហ្នឹងត្រាវទឹកត្រាវវាយកស្លណាហ្នឹងក៏បណ្ណានឹងក៏មានច្រើនអើផ្លូវកែបផ្លូវណាកែបហ្នឹងតឯងដុះាមកទែឹកបជ្រាំអដុូះហ្នទឹឹងកហើយអាយកអាដុះទេអត់ដុះល្អឯងដុះទាំងទឹកជ្រាំដុះទឹកជ្រាំហើយហ្នឹងហើយផ្លូវកអូែបហ្នឹងចឹងសក់យើងដែលវាដុះនឹងអាក្បាលចុះដុះចូលចុចឆ្លុះទៅក្នុងសាច់ក្បាលយើងស្បែកក្បាលយើងក៏វាបដិគោលដោយអារបស់ដែលវាដុះនឹងបន្លែដែលវាដុះនឹងអីនឹងអាផកជ្រាំនឹងដែរយល់ណាទឹជកាហូរជ្រាំចេញជមក្រាំក្នុងទីមិនស្អាតជាវត្ថុគួរខ្ពើមមិនគួរនឹងបរិភោគនៃមនុស្សអ្នកក្រងទេអើគេអ្នកក្រងគេខ្ពើមណាតែគ្មានតែលាងស្អាតយកទៅលក់នឹងអ្នកក្រងរត់របស់ស្រែនឹងឆ្ងាញ់អត់រអគីមីរអស្រែនឹងអ្នសំកបីគ្រសប់ក់សំបីសក់ទាំងឡាយក៏ឈ្មោះថាជារបស់គូខ្ពើមព្រោះមានភាពព្រោះជាបនៃសក់នោះឯងដោះហើយដោយកិរិយាហូរចេញនៃវត្ថុមិនស្អាតមានខ្ទុះឈាមនិងមូតអាហារចាស់ប្រមាត់ទឹកស្លេះជាដើមក៏យ៉ាងនោះដែរវាដោតចូលណាចូលក្នុងស្បែកក្បាលយើងញោមជឿដកគល់សក់នឹងមកដកគល់សក់មកញោមខ្ពើមមកដែរដកមកជាប់ឈាមជាប់
là chuột việt ấy, bảy chụp bàn lành chuột việt ở là chẳng ấy và thì nhôm lần na kha à cơ là đâu có ba là sĩ cái co mà tròn mình cả tròn lắm bọn nè chụp tam sọ nữa đó anh coi em tụ kiềm nào nâng đấy. ờ này chẳng có lấy đồ rồi bà có lấy để chụp nâng nhàng na có lấy đồ bỏ sọ dưới có bị đối Được bà nè. à bà để cô là nâng đói đời ấy bà để cô đói ti à sai bà vi nè nhiều lắm bà Nào. được cô đòi tin nào à sai bà sợ người tiệt thôi mà đa sợ tương lai nô ni đọc hơi không cùng nô nấy chồng nay à ca ra chồng nay xàm sập mùi xên tiến đó nhỉ sợ nó bị đo nòn nè bị đo nòn ở chồng này nhỉ đôi số bài chứ sợ bị đo đo nòn số bài vậy Bài sai bà đọc đọc sai vậy bài đó đọc sợ bài này chim anh nó về đọc nòn nè vâng đôi chia một la để đo hơi non cùng nô này liềm muộn ồ này chuyện liềm mẹ cả tiệt lùng tao liềm muộn tiệt lại nó đo về đường tiệt chẳng sợ những việc đo về à cà rạ xàm xàm mùi xây tiệt nó sợ bọc bơm đôi nén nó cà rạ xàm xàm mùi tiệt nó mê đấy bơm mà đấy nhóm là sợ tương lai sợ tương nô chmó tha chia rồi bọc cua bơm giang cài lên pro phim này sợ đo hơi non ti để mình sát đôi chia bình lại đo hơi non ti từng lái miền prey small sàn ta sạ sọp bị lùi tới lõ đấy nhóm là lại khá dựng lên cái cho tiền mọi sạ sọp là lùi được lần vì tự mấy chi mấy tự vì mấy chi mấy mà ta sky mà ngọt bây giờ ta cọp à trong cô chơi à trong lại làm dựng bên đam này o vì lõ ấy là o tự chi chi và đâm đồn thì bị bớt vô tức bạn giờ nào bị bớt nhập bạn nào bị một bớt tao hai bị trọ bị trọ là đâm bị chùm rọ là ti cho sầm ram chỉ đâm phong đôi chỉ cà chuột nằm cà cái kế lùng chằng lâm tròn là đo hơi không ti tầng lai để mình ăn miền nam luôn lại tập chuyện tôi thôi chia đồng phong đôi chân ai ní chia phía bạc để cố đôi ổ ca này sọ tiếng tương lai nô ở hai nhóm bạc để cố pram giang này đó nào bắt cô đôi pram cua có bạc để cố đôi ấy thế trong mấy tri đôi cua đôi trung rồi tri trong đôi khlân đôi tri ti à là srai đời các đôi ổ ca học viên cả này bạc để cố Priyoki có bay cũng nọt phía bạc để cô này sợ tương lai giang nà mình. Có bay cũng nọt phía bạc để cô đôi chồng này pram giang. Đôi ông này này bùa trông trí tức. Ở cả nâng bạc để chết. Này chồng này tiếng bùa có giang nô đài. Giờ lấy nhớ. Mấy. À bùa nâng có bạc để cô trông trí tức bảo viên nâng. Ở cả bảo viên hay nâng bạc để chết. Bảo viên nâng. Priyoki kia bị cho có bay cùng nát chùm này tương lai từng phương xem xin khní ở xem xin khní ở đời lại rồi lại khní đòi ông này lẽ cả nạ cứ bùa trung tri tư ở cả nâng bà rế chết sợ nắng đòi bùa có mình đối cho rùm nhớ nè trung tri có bây mình đối nè nè dùng mới hạt đôi khní mình thấy bây mình đối như thằng xong người mày nói đòi tư có mình đối khní này đòi ở cả có việc đôi khi đôi phạt thì chết có mình đối đôi như là chẳng
ឬក៏បីពិចារណាដោយអាការៈទាំងអស់នឹងឯងដោយវាមានភាពផ្លែកលក្ខណៈផ្សេងផ្សេងគ្នាដោយអាការៈទាំងឡាយនេះមានពួរជាដើមនឹងឯងយល់ហើយយំនេះឯងនេះហៅថាចម្រើននៅកេសាយល់ហើយយំមិនទិញចាំមកតែកេសាទេណាយំយើងត្រូវដឹងដោយអាការៈបដិគោលរបស់វាដោយអាការៈ5ខ្ញុំលត់ថាម៉េចសំភោដោយសំឡីគោដែលត្រូវថ្ងៃរីកសំពងសក់អត់សិតសង្ស័យគាត់មើលសក់ខ្ញុំលក់ផ្កាទេមើលទៅសក់សំភោសំពងណាសសក់ំអត់ពសិងតខ្ញុំលត់ថាខ្ញុំលក់ផ្កាសក់អត់សិតមែនទេណាក៏មានថាញោមហ្នឹងតាថាលើកឡើងមកខ្ញុំលត់ក៏មិនអញ្ចឹងមិនស្អីឃើញសក់ខ្ញុំលប់កាតពេលដែលអត់សិតហ្នឹងវាសំពងក៏ថាពងដោយអាកោត្រូវថ្ងៃខ្ញុំលប់កាតក៏ទេខ្ញុំលត់ឃើញអស់ហើយតោះអត់ទេតោះគ្រូពេទ្យអានមកសម្មានិយាយឲ្យតាមក្រោយទៀតអង្គនេះឯងឲ្យរោមម្ដងមែនទេដល់រោមម្ដងហ្នឹងរមបណ្ដាចំណែកទាំងឡាយនោះរមទាំងឡាយក៏បីកំណត់មុនរមតាមប្រក្រតីមានប្រមាណនេះ4000040000ហើយដោយពណ៌ប្រក្រតីជារមមានពណ៌មិនខ្មៅដូចជាសក់ទេតពែណ៌ជាដូចគ្នាណាលាយខ្មៅបន្តិចដោយទ្រង់ទ្រាយរមទាំងឡាយមានចុងអោនចុះមានទ្រង់ទ្រាយដូចឫសត្នោតដូចជាឫសត្នោតដោយទិសរោមកើតក្នុងទិសទាំងពីរដោយឱកាសរោមទាំងឡាយលើកលែងនៅឱកាសនៃសក់ទាំងឡាយដែលតាំងនៅហើយផងនៅបាតដៃបាតជើងទាំងឡាយចេញផងភាកច្រើនដុះហើយក្នុងស្បែកដែលស្រោបសរីរៈដ៏សេះដោយបរិឆេទរួមទាំងឡាយលោកកំណត់ហើយខាងក្រោមដោយឫសរបស់ខ្លួនដែលចូលទៅអស់ទីត្រឹមតែមួយលិខៈលិខាខាក្នុងស្បែកដែលស្រោបសរីរៈហើយតាំងនៅខាងលើដោយឱកាសខាងទទឹងកំណត់ដោយសរសៃរោមគ្នាឯងកិរិយាកំណត់ដោយន័យថារោមទាំងឡាយពីរសរសៃមិនមានក្នុងទីជាមួយគ្នាបានទេនេះជាការកំណត់នៅចំណែករបស់ខ្លួននៃរោមទាំងឡាយនោះកិរិយាកំណត់នៅចំណែកមិនស្មើគ្នាប្រកបស្មើដោយការកំណត់សក់ដូចគ្នាដដូែចរសក់ដែរដូចសក់ដែរប៉ុណ្ណឹងសិនណាអញ្ចឹងគេនិយាយតែកន្លែងណាដែលវាអត់ដូចជាមួយនឹងសក់យល់អត់តើណារោមលោកថាម៉េចរោមមានម៉ានដៅនេះមាន90000បានរំដៅ90000រណ្ដៅ
មានពណ៌ប្រក្តីហ្នឹងមិនខ្មៅសុទ្ធដោយសក់ទេណាដោយពណ៌គឺរោមដោយពណ៌គឺមិនដូចនឹងសក់ទេអញ្ចឹងរោមវាផ្សេងអំពីសក់មែនអត់ផ្សេងដោយពណ៌ទៀតណាវាមានពណ៌លាយលឿងលាយខ្មៅហើយដោយទ្រង់ទ្រាយរោមហ្នឹងក៏មានទ្រង់ទ្រាយមិនដូចសក់ដែររោមមានលោកថាម៉េចញ៉ាមានចុងអោនអអត់ោនចចាុះណាទ្រង់ទ្រាយដូចជាឫសត្នោតណាឫសត្នោតមែនមែនទេញោមរោមយើងទៅក្រមរោមយើងទៅក្រមបើសក់យើងចាំទៅលើលោកម្ចាស់9ម៉ឺនដៅកណាឃើញដូចជាដូចរួមម្នាក់ច្រើនលោកម្ចាស់ដូចមិនមែន9ម៉ឺនទេអឺដឹងហើយបើលោកថាមិនដឹងហើយខ្ញុំតាមប្រកបដីអឺប្រកដីនេះណាធម្មតាដល់អ្នកខ្លះរោមច្រើនក៏អាចលើសនឹងអ្នកខ្លះរោមនឹងតិចក៏អាចថយណតាែនេះគេយកដោយប្រកដីធម្មតាគិតជាមធ្យមណាអឺដល់យើងបើថាអាយុកាល100ឆ្នាំអ្នកខ្លះក៏រស់បាន100អ្នកខ្លះក៏លើស100ឥឡូវមិនដល់100បងអញ្ចឹងណាណាជាធម្មតាអញ្ចឹងជាធម្មតាជាមធ្យមក៏ដីអឺអញ្ចឹងអីទៀតដល់ណាមិញទ្រង់ទ្រាយក៏មិនដូចសក់ដែរមែនណាទឹះរបស់វាក៏មិនដូចសក់ទឹះរបស់វាវាណាជាអនចុះអនអចុះឺក្រោមតែទឹះរបស់វានៅអាក្រអមនណៅារហូតដល់ទឹះរបស់វាវាមិនដូចសក់សក់នៅអាទឹះខាងលើខ្ពស់ជាងគេអឺតែរោមវានៅទឹះវាមិនដូចសក់ទេណអីាទៀតអានឹងដោយទឹះផ្សេងគ្នាដោយទឹះផ្សេងគ្នាដោយឱកាសយ៉ាងម៉េចរោមទាំងឡាយលើកលែងតែអីកន្លែងដែលវាអត់កើតលើកលែងកន្លែងណាគឺកន្លែងសក់កន្លែងនេះមានសក់ហ្នឹងអត់មានរោមទេមានតែសក់មែនអត់ណាអានឹងឱកាសរបស់វាវាអត់កើតឡើងហ្នឹងហើយទដៀៃតបាតដៃយើងមានរោមណាបាតជើងអត់ទេបាត់ឥឡូវនឹងលើកលែងហើយណាទាំងឡាយចាញ់ភាកច្រើនដោះហើយក្នុងស្បបាែត់កដែលស្របសបរាីត់រៈដជល់ើងសអេត់ះមានវាដល់សេះហ្នឹងគឺក្រៅវាឡើងហ្នឹងក្រៅវាស្លែងសក់ក្រៅវាបាតដៃក្រៅវាបាតជើងវាដោះនោះលើស្បែកដែលស្របរាងកាយរបស់យើងក្រៅវាឡើងហ្នឹងអានេះគឺនិយាយពីអីនិយាយពីឱកាសរបស់រោមជាមបាទួយព្រោះបើឱកាសរបស់សក់វាជាហៀងចាប់ពីតិចណេះដល់តិចណេះបើនិយាយពីមុខចាប់ពីថ្ងាសនេះដល់ជើងកនេះមែនណាអានឹងឱកាសរបស់សក់តែឱកាសរបស់រោមវាលែងតែកន្លែងសក់កន្លែងបាតដៃបាតបាតជើងអីទៀតដល់ណាញ៉ោអត់ដល់ណាដោយបរិច្ឆេទដោយបរិច្ឆេទរោមទាំងឡាយដោយកំណត់ហើយខាងក្រោមដោយឫសរបស់ខ្លួនវាដោតចូលទៅក្នុងសាច់យើងក្នុងស្បែកយើងដែលចូលទៅអស់ទីត្រឹមប្រមាណ1លីខានឹងលីខានឹងម៉ានេះនឹងរង្វាស់គេសម័យពីដើមមានសង់ទីម៉ែត្រម៉ានអីទេបងញោមចង់ដឹងដករោមមើលវោះដករោមសៃវោះគល់វាប៉ណ្ណាតើញោមណាប៉ណ្ណាក៏ប៉ណ្ណាវាដោតចូលខាងក្នុងណាក្នុងស្បែកដែលស្របសរីរៈតាំងនៅខាងលើណាស្បែកវានៅលើវានៅលើហ្នឹងហើយដោយឱកាសខាងទទឹងកំណត់ដោយសរសៃរោមគ្នាឯងទទឹងវាចន្លោះពីរោមមួយទៅរោមមួយណាយល់ហើយញ៉ដល់ណាអានឹងហៅថាបរិច្ឆេទ
ច្រឡោះពីអារម្មណ៍មួយទៅរមមួយចឹងកិរិយាកំណត់ដោយន័យថារោមទាំងឡាយពីរសរសៃมันមានក្នុងទីជាមួយគ្នាបានទេតាមនិយាយមិញថាអាយរោមដូចមានពីរតែនោះលោកថាអត់ពីរដែរខ្ញុំកើវាគៀកគ្នាហ្នឹងខ្ញុំគៀកគ្នាខ្ញុំមើលទៅដូចរគល់វាតែមួយដូចណាប្រហកវាមួយវាដោះពីរតាមពិតវាគៀកគ្នាហ្នឹងមែនទេបានចឹងបានចឹងហើយវាគៀកគ្នាពេកយើងមើលគមិេនឃើញច្បាស់ស្មាបនាថត់ាវឃាើញរន់មួយវាចេញរួមពីរណាតែក្នុងនេះលោកជឿថាអត់មានពីរទេដូចសក់ដែរ នេះជាការកំណត់នៅចំណែករបស់ខ្លួននៃរោមទាំងឡាយនោះឯងហើយកិរិយាកំណត់ដោយចំណែកមិនស្មើគ្នាអាមិនស្មើគ្នាអាខុសគ្នានោះលោករាប់មកអញ្ចឹងដោយចំណែកស្មើគ្នាកំណត់ដូចក្នុងសក់ទៅស្មើគ្នាអីគេគឺបដិគោលដោយពណ៌ដូចគ្នានេះខ្ញុំដូចគ្នាអឺដូចបគ្ដិនាគោលដោយទ្រង់ទ្រាយដូចគ្នាបដិគោលដូចគ្នាទេដូចគ្នាដែរអាដូចដោគយ្នក្ាលិនក៏បដិគោលដូចគ្នាអាដោយទីអាស្រ័យដូចគ្នាអក៏ាដូបចគដិ្នាគោលដូចគ្នាដោយអីមួយទៀតឱកាសណាដោយឱកាសក៏បដិគោលដូចគ្នាអញ្ចឹងអាបដិគោលដូចគ្នានឹងលោកថាចំណែកស្មើគ្នាដូចគ្នាលោកមិននិយាយទៀតទេអញ្ចឹងអ្វីដែលរៀបរាប់មកហ្នឹងគឺរៀបរាប់តែចំណែកដែលផ្សេងគ្នាដែលមិនស្មើមិនដូចគ្នាយល់ទេញ៉ឹមណាណារោមដូចគ្នាដែរយើងចារណាដូចមិញដាក់លើធ្លាក់ចុះក្នុងសំឡក្នុងអីដូចដែលយើងរៀបរាប់មកមិញចឹងដែរតើបានអត់ញោមពីណាណាពីណាអាពីហើយរោមកជាញ្ចកញ្ចក់ក់អាកញ្ចក់ហ្នឹងក៏នេះណាតោះអឺបងនាងអានកញ្ចក់ខ្លីដែរមួយទៀតម៉ោង9ហ្នឹងណាអរគុណចាក្រចកពាក្យថាក្រចកទាំងឡាយជាឈ្មោះនៃត្របកត្គរឺបងត្របកជាឈ្មោះនៃត្រត្របបងកនៃត្រួតនៃចោទាំងក្រឡាយចកមកទាំងពឡាយ20ក្រចកទាំងអស់នោះដោយីពយើងមាណ៌ន20ពអុញទ្ធញោមសរอันนี้205 10 20អត់មែន20មែណនាហើយចង់ផ្លិចอันนี้វាចាំរៀបហើដយៃរៀបជើងបាទដោយទ្រង់ទ្រាយមានទ្រង់ទ្រាយដូចជាស្រកាត្រីដោយទិសក្រចកទាំងឡាយដោះហើយក្នុងទិសទាំងឡាយពីរគឺក្រចកជើងដោះក្នុងទិសខាងក្រោមក្រចកដៃដោះក្នុងទិសខាងលើដោយឱកាសក្រចកទាំងឡាយតាំងនៅហើយលើខ្នងខាងចុងនៃម្រាមដៃទាំងឡាយដោយបរិឆេទក្នុងទិសទាំងបីលោកកំណត់ហើយដោយសាច់ខាងចុងនៃម្រាមទាំងឡាយខាងក្នុងកំណត់ដោយសាច់ខ្នងនៃម្រាមដៃខាងក្រៅនិងខាងចុងកំណត់ដោយឱកាសខាងទទឹងកំណត់ដោយក្រចកដូចគ្នាការកំណត់ដោយន័យថាក្រចកទាំងពីរមិនមានក្នុងទីជាមួយគ្នាបានទេនេះជាការកំណត់នៅចំណែករបស់ខ្លួននៃក្រចកទាំងឡាយនោះឯការកំណត់នៅចំណែកដែលមិនស្មើប្រកបស្មើដោយសក់ដែរណាអរគុណចាយល់បានទេញ៉ោនេះស្រួលយល់ទេយើងយល់មកពីលើពីសក់នោះមកវាគេនិយាយទៅពីកន្លែងវាខុសគ្នាអូបើកន្លែងខុសវាមានប៉ុន្មានវាមានចំនួន20មែនអត់ណាណាហហើើយយវាដល់នៅខាងចុងក៏ចុងដៃចុងជើងហើយវានៅដោតចូលទៅខាងក្នុងសាច់ខាងចុងនេះហើយវានៅពីលើអាសាច់នៅខាងក្រោមរបស់យើងនោះកន្លែងមកវា
ណាហើយអីទៀតណាដោយបដិគោលក៏ដូចគ្នាដែរអានេះគេនិយាយពីកន្លែងដែលខុសគ្នាដល់កន្លែងដែលដូចគ្នាដែរយើងយកកញ្ចក់មកពិចារណាទៅឃើញបដិគោលដោយអីបដិគោលដោយពណ៌ហ្នឹងធ្លាក់ចូលចានបាយចានសម្លញាតិញោមឆ្ងាញ់ហ៎អត់ទេមែនទេណបាាទដោយអីទៀតបហើយដិត្រគង់ោលទ្ដរោយីអីទៀតដោយត្រង់ត្រីណាបដិគោលដោយអីទៀតដោយក្លដិោនយក្លិនណាដោយអីទៀតដោយទីនៅអាទស្ីរ័យអាស្រ័យបើស្រ័យដូចគ្នាមានជាប់ដោយសាច់ដោយខ្ទុះដោយឈាមដោយអីដូចគ្នាដោយអាការៈ31ដតីអីទៀតអីទឱៀតកាសបើដោយឱកាសគឺអាកន្លែងដែលវាកើតវាទទួលនៅអាកន្លែងផ្សេងនោះណាអញ្ចឹងហើយលោកថាកុំអោយយើងពិចារណាថាវាមានពីរជុំគ្នាអត់ទេវាមានតែមួយមួយយល់ទេអញ្ចឹងកាន់តែល្អស្អីយុះចង់បាក់ក៏អីផ្លិតយេសតោះអឺមុនពីខាងដើមហ្នឹងលោកថាពិចារណានៅអាការៈ32មានសក់ជាដើមអោយវាផ្សេងផ្សេងគ្នាសក់ផ្សេងពីរោមពីកញ្ចក់ពីស្បែកពីអីអោយឃើញផ្សេងគ្នាដល់ឃើញផ្សេងគ្នាហ្នឹងមកលើកមិញថាដូចអីដូចយើងឃើញឡានហ្នឹងកង់ដោយកង់ទៅណាតែម៉ាស៊ីនដោយម៉ាស៊ីនដោយចង្កូតដោយចង្កូតទាំងទៅកុំអោយយកមកផ្គុំគ្នាហើយគិតកុំអោយធ្វើទុកក្នុងចិត្តដោយការផ្គុំនេះអញ្ចឹងអោយឃើញអាការៈមួយមួយនឹងអញអកោថាសៈមួយមួយផ្សេងផ្សេងគ្នារត់រីរត់រីអញ្ចឹងទៅហើយសូមបីអាសក់នឹងដដែលក៏ដោយកុំអោយវាឃើញថាវានៅជាមួយគ្នាកុំអោយវានៅជាមួយគ្នាអាសក់ហ្នឹងក៏វារាយបាយពីគ្នាដែរយល់ទេញោមតើណាណារោមនឹងក៏ដូចគ្នាដែរយើងមិនថារោមនឹងចែកដោយរោមយ៉ាងទៅក៏មកជាប់ជំពាក់ដោយអាការៈ31ដតីទៀតតែសម្បីរោមខ្លួនឯងនឹងដែលយើងនិយាយរោមមានប្រមាណ90,000ដៅមិនហ្នឹងរោមទាំងអស់នឹងឯងក៏វាដោយឡែកពីគ្នាទៀតវាអត់មានរឿងឲ្យជាប់គ្នាទេយល់ហើយយំណាហើយដល់មកពិចារណាដល់កញ្ចក់នឹងឯងដល់ទៅ20នឹងទៀតអញ្ចឹងកញ្ចក់20នឹងក៏ផ្សេងផ្សេងរត់រាយដាច់ពីគ្នាទៀតអត់មានអីជាប់គ្នាទេអត់មានអីមើលទៅជាដុំទេអញ្ចឹងបានន័យថាម៉េចបានន័យឲ្យយើងពិចារណាអាការៈ32នឹងរាយប៉ាយកណិតកណាត់អស់មែនទេណាយល់ទេយំដាច់ដោយឡែកអឺឃើញអាការៈ32ដាច់ពីគ្នាតែអាក្នុងអាការៈ32អាមួយមួយនឹងទៀតក៏វាដាច់រត់រាយពីគ្នាទៀតវាអត់មានអីរឿងជាប់គ្នារឿងអីយើងត្រូវពិចារណាដោយការប្រមូលផ្ដុំអីទេដែលយើងពិចារណាអញ្ចឹងបានវាឃើញថាវាអត់មានអីគួរអោយយើងសង្កល់ថាគួរអោយល្អជាទីត្រេកត្រអាលជាទីស្រឡាញ់ជាពេញចិត្តអីឃើញបុរសឃើញស្ត្រីអីទេឃើញតែអាការៈ32ដាច់ពីគ្នាហើយក្នុងអាការៈនីមួយនីមួយនោះក៏រត់រាយពីគ្នានឹងទៅទៀតយល់ហើយញោមតើណាតាណាចាល្អល្អណាស់ណាញោមបងហើយតអញ្ចឹងប៉ណ្ណឹងណាញោមអង្គ9ចាំតទៅស្អែកយើងទៅមួយថ្ងៃទៀតបញ្ចប់អាការៈ32អត់អានេះយើងបានរោមថ្មិញបងថ្មិញឯទៀតនេះស្បែកហើយបានចូលមកសិកាអញ្ចឹងប៉ុណ្ណឹងសិនណាតោះនេះមកនេះកណ្ដាលចាអូតអង្គុយរៀនចឹងឯងខ្ញុំឡើយស្ដាប់គេម៉ាត់ម៉ាត់
ាប់ម៉ាត់មិនជាប់សេចក្តីអីដឹងឬវាដឹងដែរវាដឹងបន្តិចហ្នឹងហើយហ្នឹងគូពេទ្យឧទាហរណ៍ថាគូពេទ្យទៅសួរសុំសួរអាកន្លែងនេះបន្តិចដល់ពេលគ្រូឆ្លើយតែកន្លែងហ្នឹងបន្តិចហ្នឹងហើយវាមិនដូចជាយើងរៀនទាំងអស់មែនទេហ៎ណាយើងរៀនទាំងអស់យើងឃើញទាំងអស់ដឹងអញ្ចឹងទៅយើងចម្រើនកន្លែងណាតាមសមគួររបស់យើងទៅដូចលោកប្រាប់ទៅអាការៈ32ចម្រើនពីចុងសក់រហូតដល់ចុងជើងមកអាការៈតាំងពីគេសារហូតដល់ស្អីគេមុតតាំងតាំងពីមុតតាំងរហូតដល់គេសារវិញទៅមកទៅមកណាច្បាស់ជាងគេយកអាហ្នឹងចាប់យកអាហ្នឹងជាប់ចម្រើនអាហ្នឹងទៅចម្រើនទៅឃើញអីទៅឃើញបដិគោលដោយហេតុ5ប្រ5យ៉ាងហ្នឹងទៅសក់ក៏5យ៉ាងរោមកញ្ចក់ធ្មេញស្បែកទាំងអស់សុទ្ធតែបដិគោល5យ៉ាងដូចគ្នាទៅយល់ហើយហ៎ចំណដល់ម៉ោងភ្លៀងមកញោម